អង្គជំរុញជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្នាការសម្នាការនៅថ្ងៃនេះអង្គជំរះជួយសម្នាការបន្តស្ដាប់ទៅក្រុមសាក់សីកាំងកៃយាវហើយដូចក្លាមជីសម្នាការលោកអែមហុយរារីការពីស្ថានភាពវត្តមានអវត្តមានពីនឹងបុគ្គលនៅអង្គជំរះក៏អញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចដំណើរការសម្នាការថ្ងៃនេះសូមគ្រប់លោកប្រធានសម្រាប់សវនាការថ្ងៃនេះក្លាមជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមាន លោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រមសាលសវនាការនេះដោយលោកស្នើសុំលះបង់សិទ្ធមានវត្តមាននៅផ្ទាល់ពីបន្ទប់សវនាការនៅថ្ងៃនេះលិខិតលះបង់សិទ្ធរបស់លោកនួនជាបានប្រកល់ដល់កាឡាមជីរួចហើយសាក់សីដែលត្រូវដល់សកម្មកម្មនៅថ្ងៃនេះគឺលោកកាំងកិច្ចអេវហៅឌុចលោកមានវត្តមានរួចហើយនៅក្នុងបន្ទប់សវនាការនេះសូមអរគុណលោកធានអរគុណលោកអែមហុយ ជាដំបូងនេះអង្គជំរះសម្រេចលើសសំណើសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសូមលះបង់សិទ្ធចូលរួមសម្មនាការដែលផ្ទាល់ក្នុងបន្ទប់សម្មនាការនេះរបស់ជនជាប់ចោតនួនជាទៅថ្ងៃទី8ខែមិថុនាឆ្នាំ2026ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសម្មនាការនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាព ខ្លួនសូមលះបង់សិទ្ធចូលរួមនឹងមានវត្តមានដែលផ្ទាល់នៅក្នុងបន្ទប់សម្មនាការថ្ងៃទី8ខែមិថុនាឆ្នាំ2026បានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអបតកចុះថ្ងៃទី8ខែមិថុនាឆ្នាំ2026បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺចង្កេះនិងវិលមុខម្ដងមកកាលមិនអាចអង្គុយយូរបាននិងបានផ្ដល់អនុសាសន៍ថ
ដំណើរការនេះផ្អែកលើមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន 63 Thank you, Mr. President. Good morning, Your Honors. Council. Good morning, Mr. President. We were talking about yesterday the killing of the four children, Duch and his wife. That last entry in the execution list A3-1539 that I showed you yesterday, and number 159, referred to the children simply as the children of Duch Chia, and didn't mention them by name. Can you tell us why was it that the four children of Duch Chia weren't identified by name in the S21 list? សរសេរឈ្មោះច្បាស់លាស់នៅក្នុងបញ្ជីនោះ Mình miền tu nè tì ấy Bro, khâm ban lư kê nì dì ấy Prap, đôi khâm ban chùm riêp Ông chùm nùm chùm ra mà sẵn mạnh hái Mùn thật đếch vì bớt mọt nè sẵn ban về thật đếch Đôi chân hãy vì là khâm ên Bình chí khâm ên ọt miền tê nè xong phê mùi Xong bật chóng Thank you. We also talked yesterday of
how Tachia's wife was killed by being used for people to practice live surgery. And a meeting you had with Son Sen, where his only criticism was that this had been done to the wife of a well-known person. During the period that you reported to Nun Chea, later on in the regime, when you reported to Nun Chea, did he continue the practice of using S-21 prisoners for medical experiments? ក្រោយពេលនោះមកនៅពេលដែលលោកធ្វើការជាមួយនួនជាតើគាត់មាននៅតែអនុវត្តការយកមនុស្សទៅធ្វើការវះកាត់ទាំងរស់ទេជាពិសេសយកអ្នកទោសទៅវះកាត់ទាំងរស់នោះរឿងកសាងពេទ្យវះកាត់បើតាមខ្ញុំចាំចប់ត្រឹមមួយនឹងឯងអត់មានតរទៀតទេពេលនោះជាពេលចាប់ប្រាំដំបូងនៃការកសាងពេទ្យបោះសរ21 What about other medical experiments? Was there any time when Nun Chea ordered you to do some tests using S-21 prisoners on some medicine or pills? When Nun Chea gave you these four pills, what did he ask you to do with them, and did he tell you what the pills were? Thank you. That's clear. Yesterday, we also talked about who the prisoners were in the early days. Something you said on this at your trial June 15, 2009, around 9:31 in the morning.
So majority of those for the second phase were the people inside the ranks of the revolutionary part of Kampuchea. End of quote. Is it correct that during the period you were deputy chairman of S21, the people who entered were mostly former long-haul officers and former technicians? And could you explain what you meant by technicians? Để không dễ thả tay tạ nẹ bà chì kể tế nâng không chăm chú mô tạch nạ bằng không chăm môi mà nẹ mà bà rung chạc cả ta chúng ta phạt mà nâng sẽ phạt để phạt bạch hơi nâng chữ bạch chạc cầm mà có thì hai khăn nông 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 đôi miên chữ vi sạ có mà nẹ chúng ta lêu sụt sụp hôn thà nâng như vậy này. Nơi bếp đại lạc nhóm thư giãn của thiên hay cho tờ xua phóng nâng ọp rung phóng ọp rung áo kia chạy xua nông hay ai chậm nay bụi kia hiên đi cứ không nâng chăm mà nẹ cứ ạ thị ca bù lý chmua chất im cái bên nó không phải chỉ mua hàng mà đang kiện anh ấy cho nó này khác đi do I understand correctly then that when you referred to former technicians you meant people who held technical work positions in the former regime, people like engineers or people who had technical skills in the former regime. And one more subject. I want to try to get some clarification on is the role of the Tak Mau prison. In the initial period of S21, and I'm talking about the period from October 1975 until March, April 1976, before you moved into the school premises until slang, were the sites that you located in Phnom Penh, the houses, the police judiciaire, were they used primarily for interrogation? And were prisoners detained who were not being interrogated at Tak Mau? គេយកក៏ជាកន្លែងឃុំខ្លួនសម្រាប់អ្នកទោសដែលមិនបានជាប់ឃុំខ្លួននៅតាក្មៅដែររីទេខ្ញុំជំរាបប្រសាសន៍លោកប្រធានទៅគុកតាក្មៅនឹងបានមកដងគាត់ណាត់មកទៅហើយទៅឃើញអ្នកទោសម្នាក់ដែលខ្ញុំធ្លាប់ស្គាល់ពីកាលខ្ញុំនៅតំបន់25ដូចគ្នានោះ ក្រៅពីនោះខ្ញុំអត់មានបានតាំងទីទេហើយព័ត៌មានពីតាក្មៅយ៉ាងម៉េចក៏ខ្ញុំអត់បានទទួលការណែនាំបញ្ជាក់ពីណាដែរអត់ខ្ញុំអត់ក្តាប់បញ្ជីបញ្ហានៅតាក្មៅអីសោះដូច្នេះអ្នកដែលយកមកខាងមកដុំជុំវិញសាលាបរិស័ទនៃវិទ្យាល័យពញាយ៉ាតនេះជាមនុស្សផ្សេងដែលខ្ញុំឃើញនៅខាងតាក្មៅ នេះខ្ញុំអាចជម្រាបបានប៉ុណ្ណឹងឲ្យច្បាស់ជាងនឹងខ្ញុំអត់ក្រាប់បានទេ
Let me read to you a couple of excerpts from your testimony during your trial. On the 22nd of April 2009 at 15:28 in the afternoon, this is document E3/524. You gave the following testimony at 15:28 in the afternoon. Quote, the Thak Mau prison was a big prison, but the prison at the south of the current Tuol Slang Museum was an interrogation place. A bit later, Knott changes the place from the west of the current Tuol Slang Museum to the general headquarters or the police headquarters, which was called PJ. PJ but that was just an interrogation place. It was not like at the Thak Mau prison. And then on the 29th of April 2009, in your trial, the document Does that refresh your memory, Mr. Witness? Is it correct that the buildings you were using in Phnom Penh before you went to Tuol Slang, the schoolyard, the school premises, that those buildings were used primarily for interrogation and that the Thak Mau prison was under S-21 during those initial months? Is that correct? ណែបង្កើតមន្ទីរសន្តិបាលថ្មីហើយដាក់លេខប្រមាណណាត់ថាដាក់លេខ26ឬលេខទេអូមកសនសេនដាក់ថាអើអញ្ចឹងឈ្មោះសឬសនឹងគឺសន្តិបាលឈ្មោះនឹងវាកើតតាំងពីនោះដូច្នេះអាមន្ទីរពេទ្យតាខ្មៅដែលខ្ញុំគិតថាអានឹងជាកម្មសិទ្ធិរបស់ណែណាត់ពីមុនរបស់កងពលបំរើបីពីមុននោះដែលខ្ញុំគិតថាលេខ41ឬលេខ42 ក៏វានៅវាចូលមករបស់មន្ទីរស21ដែរក៏ប៉ុន្តែជាក់ស្ដែងអ្នកទោះគេដឹកអញ្ជូនយ៉ាងម៉េចខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំឃើញការដឹកអញ្ជូនពីខាងស្បូងពីខាងស្បូងនេះសេភញាយ៉ាតទៅពេលស៊ីគេដឹកទៅហើយខ្ញុំទៅនឹងពេលនឹង ដូច្នេះវាជាបុគ្គលអញ្ចឹងវាទៅជាកម្មសិទ្ធិរបស់សំភីមួយមែនក៏ប៉ុន្តែខ្ញុំអត់បានយកមនុស្សពីនោះយកមកសួរទេហើយភារកិច្ចខ្ញុំដំបូងកាលនៅជាអនុប្រធានហ្នឹងក៏មិននេះដែរមិនមែនគ្រប់គ្រងដឹកនាំរួមអីទេគឺសួរមនុស្សខ្លះហើយបង្រៀនគេឲ្យរៀនសួរឯកសារនៅមានទេ ឯកសារដែលខ្ញុំបង្រៀនទៅមានក្មេងម្នាក់គេកត់ឈ្មោះពូលផារីពូលផាលីកត់ហើយឯកសារហ្នឹងមានតម្កល់ទុកនៅក្នុងសំណុំរឿងស្រាប់ដូច្នេះអារឿងសួរគឺអញ្ចឹងអារឿងកុកតាខ្មៅគឺអញ្ចឹងហើយដល់ក្រោយមកកុកតាខ្មៅនេះបោះបង់ចោលយន់ទៅចេញអស់ទៅបោះបង់ចោលណាក៏ចេញទៅបាត់មកធ្វើជាប្រធានអនុប្រធានណាក៏ចេញទៅណែនេះបាត់ទៅ តែសេនាធិការបាត់ទៅគុកតាខ្មៅនឹងវាចោលទៅទេដល់គុកតាខ្មៅនឹងវាចោលទៅទេ
ដល់ក្រោយមកខាងសង្គមកិច្ចនឹងសំសែនកទេទៅខ្ញុំគេថាមិនដូចណាគុកខ្មៅខាងសង្គមកិច្ចគេសុំខ្ញុំថាអត់ទេបងអត់ទាន់ជូនបានទេព្រោះអីព្រោះមានកប់សាក់សពខ្មាំងនឹងនងច្រើនដូច្នេះបងទុកពេលឲ្យខ្ញុំឲ្យគេរើកកាយយកទៅដុតដាចោលអស់សិនហើយដល់ខ្ញុំហៅមិនហោមកប្រាប់ដល់ហៅមិនហោមកប្រាប់មកសន្ទុះប្រហែលជា7ថ្ងៃឬ3ថ្ងៃមិនហោមកប្រាប់វិញថាបងខ្ញុំរើដុតអស់ហើយនៅសន្តិ2អ្នកក្រុមសំណុបដែលយើងមិនអាចកកឆ្កឹះកកាយបានដូច្នេះខ្ញុំក៏ទេទៅបងសំសេនវិញហើយគាត់ក៏បង្កល់ទៅខាងសង្គមកិច្ចតាមការណែនាំរបស់បាក់ទៅនេះទូនីតិរបស់គុកតាក់ខ្មៅទូនីតិរបស់គុកនៅណែអគ្គនាយកដ្ឋានប៉ូលីសជាតិហើយនឹងគុកនៅជុំវិញស្រុកលីសេភញាយ៉ាត់នឹងខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងThank you for that clarification. ចំពោះការបញ្ជាក់បំភ្លឺរបស់លោក During the period before again the period from October 1975 to March or April 1976 ឬមេសាឆ្នាំ76មុនពេលដែលលោកដូរទៅវិទ្យាល័យពុញញាយ៉ា Where were the prisoners taken for execution? តើអ្នកទោសគេយកទៅសម្លាប់នៅទីណា During that period តើនៅក្នុងពេលនោះតើគេមានយកអ្នកទោសទៅតាខ្មៅដើម្បីសម្លាប់ចោលដែរឬទេ ខ្ញុំមុននឹងឆ្លើយបញ្ហានេះខ្ញុំសូមនិយាយអំពីគោលការណ៍ដឹកនាំរបស់បកកុម្មុយនីសកម្ពុជាបន្តិចសមូហភាពដឹកនាំបកគោលទទួលខុសត្រូវដោយឡែកខ្ញុំទទួលការដឹកនាំមែនក៏ប៉ុន្តែការងារនេះគេទទួលខុសត្រូវជាហោហាយពីមុនមករបស់គេខ្ញុំអត់បានគិតគូរទេហើយអាជើងឯកនេះគេយកពីកង្កលក៏ខ្ញុំអត់ដឹងបើដល់ក្រោយមកបានដឹងណោជើងឯកជាកន្លែងសម្រាប់កំទេចមនុស្សហើយដល់ក្រោយមកទៀតបានដឹងដល់ពេលខ្លះកនកាកំទេចមនុស្សនៅជុំវិញផ្ទះនៅស21ហ្នឹងដូច្នេះបញ្ហានេះគឺឲ្យច្បាស់មែនតែនជាកាលបរិច្ឆេទអីអីខ្ញុំអត់ច្បាស់ទេព្រោះកិច្ចវិធានការតែអ៊ីចឹងខ្ញុំដឹកនាំរួមមែនតែបុគ្គលគេទទួលខុសត្រូវដោយឡែកនឹងគឺសូមបញ្ជាក់ជំរាបប៉ុណ្ណឹងYes, just for some clarification, you referred to Cheng Ek, or at least in the translation mentioned Cheng Ek. We're talking about well before Cheng Ek. We're talking about the period before you had even located មកនៃថាមុនពេលដែលបដូរទៅវិទ្យាល័យពញាយ៉ានោះទេនៅពេលនេះខ្ញុំសូមអានចំណុចដកសក្ខីកម្មដកស្រង់ចេញមកពីការជំនុំជម្រះគឺចេញពីថ្ងៃ17ខែមិថុនាឆ្នាំ2009ឯកសារ E3/5801 ត្រង់ម៉ោង 9:20 នាទីព្រឹកនេះជាសកម្មភាពរបស់លោកសំរួលទីតាំងដែលគណៈស21ជ្រើសរើសសម្រាប់ការសម្លាប់អ្នកទាំងអស់នោះតើនៅទីណាដែរខ្ញុំសំដៅលើទីតាំងសម្លាប់មនុស្សនិងកប់សពចម្លើយរបស់លោកលោកប្រធានមានទីតាំង3ធំធំមួយគឺនៅមន្ទីរពេទ្យឈួតនៅតាខ្មៅយើងកាយយកឆ្អឹងឡើងមកហើយបន្តមកយើងដឹកឆ្អឹងទាំងនោះកុំឲ្យនៅសេសសល់ទីតាំងទី2គឺនៅជុំវិញស21ក្នុងទីក្រុងភ្នំពេញដែលគេហៅថាគុកទួលស្លាយហើយទីតាំងទី3គឺនៅវាលពិឃាតនៅជើងឯកបញ្ចប់ការដកស្រង់Does that refresh your memory? Was there during this initial period? No, I'm not going to be able to. Do you know whether
ex-prisoners were executed at Takmal in the initial period or phase of S-21. Thank you. We'll talk more about Cheng Ek later. Last question on the Takmo prison. When was it that it was transferred to the Ministry of Social Affairs? Let me see if I can help you again with some six years ago, existed until May or July. Then we organized High School detained prisoners. And 6 days later, on the 28th of April, Sometime May, June, or July of that year, that Takmo was transferred to the Ministry of Social Affairs. ខ្ញុំវិភាគនេះខ្ញុំសន្និដ្ឋានទៅតាមការដែលណាត់គាត់ចេញទៅ
ngan kot chanh tay ni kot nơi miên lạc tập hiếp mà đất nóng mất hố ói bằng hai càng nghề chạc nâng hai bạm ăn không còn nót thả và hai khai mịt thông ná bàn chọc ni chỉ ca xoan này than sốt sàn ngay cô ta khám nó còn nói tùm nê là hốt mà hai miên chết mà chúng muốn nơi ta khám ăn ni còn nói chỉ ca mà sức bọt xòm phải mùi đài hai đào khói máu bạn ăn bột cốt à cốt tắc mang đấy từ chúng xung quanh một cảnh đôi chân này miền này à cốt nó miền này trâu là tê mà dạ ấy đào bột cốt đào cơ xung xung quanh một cảnh không ở trong ngày khai cho bà tê còn để đôi không ăn chưa biết lô bưởi ở nhà mình vẫn muốn cứ bất chỉ muốn bê để bong sầm tên còn chưa đánh xong một phụ mục đôi chân này vô bê cầm nọt nó bị cho bà dừng nít xuất tại chỉ cá sơn này than rằng ó was Hor was he located in Takmao and if so when did he move from cột cho chương nô cục tắc máu rứ hay bà rứ chân mến ta cột chập đàm chạy chân bị cục tắc máu hay mà chập đàm thôi ca chung mùi nồng lốc nô xò mà phây mùi nè nô bên là đài môn tay tăng khi ông trẻ nó bật thiên đi hố nó chọc cho mùi nàng cứ nơi căn cắp cách cá nước thông bình à cuộc tạc máy nâng mất na căn cắp đi đôi khơi miền ai cơ sao mùi đôi chung mất hình đôi chung này hố ọt nâng tạc măng chọc lọc thì hố đôi khi ông trẻ mới điệp lúc bởi anh em sang mạnh nhắn bởi lời không tự khơi này sọp hố nó hố cận nơi quy khăn cây lơi chương ma muối an chậm lấy nè tù nơi khăn cây cục nơi khăn cây nè ở dưới sông bây giờ thạc nhóm khơi hốt không score rồi không nâng hốt lập chỗ cục xa mây luôn nói chú xa mây nè xì nút cho mùi khní môn rạch ba cho mùi khní nâng bởi xò rồi chứ không khơi không score bằng về miền ọt đoàn miền ca ấy nè cho mùi khní rồi chứ nè ố xa rộp máu hố nơi chọc mùi nát là hốt cả chặt tăng cái lòng máu nó cứ nát hay hồ Mr. President, may I provide to the witness the document E3-3187 and also document E3-2017 I've handed you two documents, Mr. Witness. And the first, E3-3187, is a list, titled List of Military Prisoners, and it identifies 49 former Lon Nol military personnel. From various locations, but primarily sectors 15 and 25, and a place, Thalay village, who were sent to S-21 between June and September 1976. The ERN references for this document as it comes as part of a bigger document. For the record, Khmer 00008785 to 8786. The English reference 00004237 through 241, and there is no French translation. This first list, Mr. Witness, there are some handwritten annotations if you look at the first page.
that appeared next, immediately to the right of the prisoner's name. There are annotations with the date. Who added those annotations and what they signify? Scroll te cham te tha chum na dai sa se doi dai ni chi chum na robon na dai. And then if you could turn to the second document I handed to you, E3-2017, and the ERN references here, this is Khmer 00021137, English 00183-670-672. This is a list of prisoners taken from Tha Li. I'm not sure if I'm pronouncing that name of that village correctly. But it is a list of 31 former Lonol soldiers who arrived mostly at the end of August 1976, and died. Can you tell us where was this village, Tha Li village, and do you remember why there were former Law No military who were being sent to S-21 from Tha Li in August 1976. Let me move on now to my next subject, which concerns something you talked about yesterday, which is the children, spouses, and families that were sent to S-21. You made reference to this yesterday in relation to the children of Pashchia. But can you tell us, generally, what happened to spouses and children of people who were sent to S-21 and accused of being traitors, accused of being enemies of the regime? What happened to the spouses and children of those people? I think maybe it was, I was referring to Tachia. My question isn't about Tachia, but yesterday you talked about why the children had been arrested. My question is in general, during the time you were at S-21, what happened to the spouses and children of people who were sent to S-21 and accused of being enemies? Kon nung propon ne de mien to ke chat tuk do ne mien to yang tae ta kam tik
បើមិនមានសារៈសំខាន់អីចាំបាច់សម្រាប់សួរចម្លើយនេះគឺគំនិតថាកុំថាតែកូនថាជាដែលគាត់ធ្វើជារដ្ឋមន្ត្រីរបស់លន់នល់សូម្បីតែកូនបងប្អូនទូនាទីវនវេតមិនសើទេជាអចិត្រ័យមិនឈឹមប៉ជាឧបនាយករដ្ឋមន្ត្រីនៅពេលដែលគេចាប់បងប្អូនបងវិញក៏គេចាប់ ហើយបើតាមខ្ញុំចាំគឺអាភេនអត់ចូលទៅដល់សំភីមួយទេអាភេននេះជាកូនបោះបងប្អូនបាក់បញ្ជូនឲ្យទៅរៀននៅចិនខាងអាប៉ដិញយន្តហោប៉ដិញដូច្នេះអាភេនប្រហែលជាខាងបងគេសម្រេចយកទៅគំនិតនៅខាងបោះគេហើយដូច្នេះកាលណាបើគេចាប់ឪពុកហើយ ការណាបើគេចាប់ឪពុកហើយគឺគេចាប់កូននិងប្រពន្ធហើយ and can you tell us how is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that children being arrested and smacked? How is it that
ដោយរបៀបណាដែរគោលការណ៍នេះបើតាមខ្ញុំចាំគឺអនុវត្តវាទៅជារបៀបស្វ័យប្រវត្តិក្រោយ17មេសាពីមុនមកខ្ញុំធ្លាប់បានទទួលក្មេងៗដែរនៅស្មោះ13ខំសាក់លបងចិញ្ចឹមខ្លះតែវាមិនរួមពេលនោះយើងអត់ទាន់មានគោលការណ៍មួយកំតិចកូនកូនទេAre you sure about that? Were there children at M13 who you wanted to save but were unable to save? Can you tell us about, do you remember an incident at M13 where you were required to execute children?លោកសម្រាប់ក្មេងទាំងនោះតើលោកនឹងចាំទេអ្នកដែលសង្គ្រោះបានមានទី1គឺកូននិងប្រពន្ធមីស្រុកភឿងដល់ក្រោយមកត្រូវបញ្ជូនទៅខាងពោធិ៍សាត់ហើយតាមសក្ខីកម្មរបស់បងសូននៅភូមិព្រែកទៅជួបយាយនោះឯខាងពោធិ៍សាត់នោះហើយត្រឡប់មកអមយ៉ាងវិញជាមួយគ្នាដូច្នេះកូនរបស់មិញស្រុកភឿង2នាក់នៅរស់ប្រពន្ធមិញស្រុកភឿងក៏រស់ដែរហើយប្រហែលជាក្រែកនៅភូមិយាយអង្គក៏ប្រហែលជារស់ដែរនេះគឺវាជាបញ្ហាមួយហើយចំណែកព្រឹត្តិការណ៍មួយផ្សេងទៀតគឺខ្ញុំបានសង្គ្រោះក្មេងម្នាក់ដែលចាប់ជុំដំបងពេលដែលខ្ញុំទៅទទួលធ្វើប្រធានមន្ត្រី13ហ្នឹងគេចាប់ចាំពីផ្សារសំរោងឈ្មោះតារាឡាប់ទៅវាដោយក្មេងម្នាក់ឈ្មោះស្អីទេដល់ក្រោយមកខ្ញុំក៏បញ្ជូនឲ្យទៅនៅនឹងមន្ត្រីឃុំអមលាំងអាយចំណាយអាយដែលខ្ញុំសាក់របងចិញ្ចឹមនោះគឺមានពីកូនអាសូននេះមួយអាយចំណាយអ្នកដែលគេតម្រូវឲ្យសម្រាប់នោះខ្ញុំមិនចាំ
ក្រន្តតែនឹកឃើញថាមានពេលមួយហ្នឹងគេឲ្យសម្លាប់ប្រពន្ធទាហានដែលចូលទៅគេចាត់ទុកថាចូលទៅយកការនោះប្រពន្ធពួកទាហានអង្គតឡឹកនោះក្នុងនោះមានមនុស្សម្នាក់ថើម I want to read to you a written statement provided. This is document E3-5752, and this refers to, I think, one of the people you just mentioned, this is what you said in this document. When I was at M13, I strive to keep the three children of Song. But since they could not be kept, fed and kept alive, I gave in to this view of fearing revenge and followed the opinion of Professor Song Sen after that. In the language of the communists, especially the Kampuchean communists, they called my stance of letting the children live a stance lacking in class anger. After the creation of S21, I kept on letting them do it. And also in a written statement you provided titled on minors at S21, again, document E3-5758, paragraph 2A, and talking about this unsuccessful effort to keep those three children alive. He said, quote, seizing the opportunity of my defeat, saving the lives of the children, Son Sen gave additional instructions on how the stance had to be firm. End quote. What I'd like clarification, the following what instructions, what do you remember Son Sen saying about execution of the children and the stance was he referring to when he talked about the children? ខ្ញុំជាមួយនឹងបងសំសេនមានការតាក់ទងគ្នាស្ទើរតែរងថ្ងៃស្ទើរអីរងថ្ងៃហ្មងលុះថ្ងៃតិចណាស់នឹងព្រះខ្ញុំមានទូរស័ព្ទពិសេសមួយពេលណាគាត់ចង់និយាយជាពិសេសល្ងាចបែរជាម៉ោង 3 ម៉ោង 4 ខ្ញុំដើរទៅណាអរុយទេគាត់ហៅមកគាត់សួរសុខគ្រប់អាណាចខ្លៅយ៉ាងម៉េចដល់ណាហើយអាណាយ៉ាងម៉េចអីទាំងអស់ហើយគាត់ណែនាំ ដូច្នេះរឿងរ៉ាវដែលគាត់ណែនាំច្រើននឹងជម្រាបដោយត្រង់ចុះទូរស័ព្ទនឹងពិសេសត្រង់ដែលថាហៅលឺទៅចុចប៊ូតុងមួយទៅវាវាយហ្វ្រេកង់ឲ្យទៅជាផ្សេងអ្នកផ្សេងទៀតយកមកជ្រុលខ្ទាស់ទៅខ្ទាស់តាមខ្សែនោះស្រាប់អត់លឺទេវាទៅហ្វ្រេកង់ផ្សេងហើយដូច្នេះដែលហៅថាពិសេសគឺហ្នឹងដូច្នេះខ្ញុំហើយជាមួយនឹងលោកគ្រូសំសេន និយាយគ្នាហោហែពីចំហរឿងមួយទៅរឿងមួយរឿងមួយទៅរឿងមួយរឿងមួយទៅរឿងមួយដូច្នេះអាចមិនមែនដូចខ្ញុំនេះទេហើយរឿងវាយូរហើយលំបាកនេះដែរមិញខ្ញុំថាការអនុវត្តនឹងវាទៅជាស្វ័យប្រវត្តិទៅហើយដល់មិញនឹងបានអានឯកសារទៅបានឃើញរឿងនឹងដូច្នេះកាលនោះខ្ញុំអាចនៅថ្មីហើយនៅចាំរឿងច្បាស់ជាងនឹងសូមបញ្ជាក់ប៉ុណ្ណឹង រឿងអីក៏ដោយយើងមិនដែលធ្វើរំលងបាក់ទេប្រោះហើយជាក់ស្ដែងដូចជារឿងសម័យណែចាប់បងវូនមកមិត្តណ້ອຍក៏ចាប់បងដែរកូនប្រសាបងវូនមិត្តណ້ອຍណែប៉
ประเทียนรงจักสลอดได้นึนี่เลยประมาณเลยจำดูใช่ไหมแต่เมกรซาเตอร์หายนี่เตอร์ต้องออกดูใช่ไหมคำสมปัญจปัญญานิธรรมปัญญ What I was asking you to put it in a simple way, was it your idea to kill children and spouses?Or did you receive an instruction from your superior son Sam? Did you receive an instruction from your superior son Sam? Did you receive an instruction from your superior son Sam?តែគេចាប់ប្តីហើយគេចាប់ប្រពន្ធបញ្ជូនមកដូច្នេះទួលនីតិរបស់សំ21ក៏ដូចប្រហែលជាសម្រាប់មន្ត្រីសន្តិបាលទូទាំងប្រទេសតែប្តីគេចាប់ហើយប្រពន្ធក៏មកដែរនេះគឺយ៉ាងដូចខ្ញុំបានលើកឧទាហរណ៍មួយមិញហើយជួនឧទាហរណ៍មួយទៀតជាក់ស្ដែងមានណែកុមារម្នាក់ដេញកាន់ហ្នឹងជាកុមារឈ្មោះនងច័ន្ទផលខ្ញុំចាំច្បាស់ថាខាងតមុខមិនដែលបញ្ជូនកម្មាភិបាលមកឲ្យសម21ទេដល់ទៅនងច័ន្ទផលមកគាត់ធ្វើសេខិកម្មខ្ញុំឆ្ងល់ដល់ទៅឃើញអាយស្លាក់ក្បတ်ដែលគេកាត់ពីម្ដាយគាត់បានថាអូមែនពេលនោះឪពុកនិងម្ដាយនងច័ន្ទផលគេបញ្ជូនចេញពីនារដីមកនេះដូច្នេះគេចាប់ឪហើយគេចាប់ម៉ែគេចាប់ទំនងចន្ទផលមកទៀតនេះជាគោលការណ៍ដែលគេអនុវត្តគេអ្នកចាប់បកលមកឲ្យសម21មិនសម21ដើរតែចាប់ខ្លួនឯងសេរីទេដើរតែចាប់ខ្លួនឯងកបុតកអាប្រធានសម21ហ្នឹងហើយLet's go back to this សាប្រេញារងthe three children ឥឡូវយើងចូលនិយាយអំពីក្មេងៗ3នាក់របស់ who was this person នៅម12តើឈ្មោះសំអឿននេះជាអ្នកណាដែរលោកឈ្មោះវាស្អីសាំងអ៊ុនទេអានោះដូចជាទីហ៊ានឬក៏ជនចម្លៀសពីឧដុង្គมันดังខ្ញុំភ្លេចបាត់ហើយប៉ុន្តែមិនជានេះទេមិនមែនជាផ្ទៃក្នុងរបស់ណែបកកុម្មុយនីកម្ពុជាទេឬក៏តេហ៊ានចាស់ឬក៏ជាជនចម្លៀសពីឧដុង្គAnd in relation to those three children, do you remember Son Sen saying something to you about what to do with the three children of Song Un? ចាត់ការយ៉ាងម៉េចទៅលើកូនៗទាំង3នាក់របស់សាំងអ៊ុននេះដែរទេអរគុណខ្ញុំរំលឹករឿងនេះឃើញខ្លះឡើងវិញហើយដល់ក្រោយមកនៅពេលដែលចិញ្ចឹមក្មេងនោះគំពោះវាចិញ្ចឹមមិនព្រោះបានខ្ញុំសរុបជូនបងសំសែនម្ដងខ្ញុំថាការចិញ្ចឹមក្មេងរបស់អ្នកទោះមិនរស់ទេពិបាកណាស់ព្រោះវាគ្មានមនោសញ្ចេតនាឲ្យអ្នកណាចិញ្ចឹមក៏ពិបាកដែរយើងចិញ្ចឹមក្មេងត្រូវមានមនោសញ្ចេតនាជាមួយក្មេងផងហើយក្នុងសភាពការដែលអត់ដៃហុកហុបនៅពេលហ្នឹងហើយដែលពេលរាយការណ៍ហ្នឹងហើយដែលបងសុនសេនកណ្ដាលនាំថាយើងត្រូវដាច់ខាតជំហរវណ្ណៈរបស់យើងគឺត្រូវដាច់ខាតច្បាស់លាស់បែងចែកឲ្យច្បាស់រឿងខ្មាំងនឹងមិនដូច្នេះខ្ញុំជាការពុះពៀររបស់ខ្ញុំដើម្បីនឹងសង្គ្រោះក្មេងៗទេប៉ិនវាទៅមិនរួចតាមពិសោធន៍ពេលនោះគឺខ្ញុំសន្និដ្ឋានថាចិញ្ចឹមមនុស្ស
chỉnh chăm tiểu ruộng, chỉnh chăm cổ má, trân miến một nông sinh chỉ tàn bản phụ. Mình còn là cao hộp chọc đi, bởi bệnh bạc mình có mang này, con là sáng con nút. Chúng mình là con bong mâm máy, con bong mâm máy kia đi, mà ra lót tới. Giang sắp bay thì mai kia con đang nung, ơi kia con đang nung, ai dòng này con là sáng con sạp đó. នេះជាការពិសោធន៍របស់ខ្ញុំដែលចង់សង្គ្រោះក្មេង And what was the reason for the party's stance of also arresting and smashing the spouse and children? What was the reason for that? Yes, Mr. President, thank you. I appreciate this question. The witness's testimony was about a practice that started and continued during the Mr. Kang Guek Eve, in the discussions, the many discussions you had with Son Sen, or with other superiors or representatives of the party, did you learn what was the reason why did they want to also arrest and smash the spouses and children? ប្រពន្ធកូនរបស់អ្នកដែលត្រូវបានគេចោទថាជាខ្មាំងដែរមានមូលហេតុអីនៅពីក្រោយការចាប់ខ្លួននិងការសម្លាប់អ្នកទាំងនោះជំរាបប្រសាសន៍លោកបរិយាអញ្ញាសំសេនកតែងតែនិយាយជាមួយនឹងខ្ញុំកថាការដែលខ្ញុំមកជួបស.21នោះមិនមែនក្នុងនាមសេនាធិការទេ គឺក្នុងនាមអង្ការក្នុងនាមអង្ការនឹងបានន័យថាក្នុងនាមបំបីរយចិត្តដូច្នេះគាត់ណែនាំមកយើងខ្ញុំគាត់ទុកសេចក្តីណែនាំរបស់បងសុនសេនគឺជាសេចក្តីណែនាំរបស់បកប្រជាជនគ្រប់រូបត្រូវតែអនុវត្តភារកិច្ចដែលបកប្រកល់ឲ្យ ហើយខំកសាងគុលជំហររបស់ខ្លួនឲ្យទៅជាគុលជំហរវណ្ណៈធនឯយ៉ាងណៃបកកុម្មុយនីសកម្ពុជាគិតយ៉ាងម៉េចខ្ញុំសូមនិយាយមួយម៉ាត់បញ្ចុះពេលនោះគេប្រើពាក្យមួយម៉ាត់បំណុលឈាមត្រូវតែសងដោយឈាមវាផ្ទុយនឹងពាក្យពុទ្ធវាតគឺអវត្តរបស់ព្រះពុទ្ធ ជាអម្ចាស់ថាពីរមីរងងប់ដោយការមិនចង់ពីវាខុសគ្នាយ៉ាងដូច្នេះគោលជំហររបស់បកកុម្មុយនីសកម្ពុជាវាតែផ្សេងវាផ្ទុយអំពីគោលជំហររបស់ព្រះពុទ្ធជាម្ចាស់
let me read to you something you said to that effect. On the 25 June 2009. Is it true that because there were children who did not have enough strength to do labor, and because S21 did not want to spend food on them, that's why they were taken and killed? Answer, that is the second reason. The first reason is that the Communist Party of Cambodia was afraid that the children would take revenge. That was the main factor, and nothing else could be used to counter that main factor. End of quote. You just mentioned hearing a phrase about revenge. Who is it that you heard speaking about concern that the children would take revenge? Who did you hear using phrases about that? But I'm come jump, do it tang piece of my bong bong mole. Gal come no arm lang. Clack car song sup. Be it nung, do ye come loo tang pinum. Kapan a ding yung yum kujum with bongs on the same. Wajum hova nanny, ye beat three slay. The bok pak come with Cambodia, got the jerk of bok pak. Saying, dear. You made mention of this, and I want to go into some detail about the spouses of the spouse of born vet and also the wife of born vet's deputy. When born vet was arrested in late 78, and his deputy, Cheng An, was also arrested at that time. ការចាប់ខ្លួនប្រពន្ធបងវនវេតប្រពន្ធបងវូនហើយនិងប្រពន្ធបងអនៅថ្ងៃតែមួយជាមួយគ្នាគេនាំស្រីស្រីអស់នោះទៅនឹងពុទ្ធកៈវិទ្យាល័យព្រះសារាមរិនហើយឲ្យខ្ញុំទៅទទួលចែកយកពីអ្នកនឹងមកដូចជាសួរចម្លើយមិនជាបច្ចោចអីប្រមាណទេក៏យកទៅកំតិចទៅ ការដែលសួរចម្លើយខ្ចោតអារម្មណ៍ខ្លាំងនឹងគឺទៅលើបងប្អូនដូចខ្ញុំនិយាយមិញយ៉ាងកូនផ្សេងទៀតរបស់បងប្អូនដោយអត់ឃើញទេកូនស្រីស្រីបើអាភិនគឺអត់ឃើញហ្មងខ្ញុំសន្និដ្ឋានថាខាងមិត្តបងគេយកទៅខាងពួកគេនឹងហើយកំតិចចោលសំកាត់ទៅព្រោះវាអត់មានផលប្រយោជន៍អីក្នុងការ ក្នុងការសួរចម្លើយដូច្នេះប្រពន្ធបងប្អូនទៅដល់ក្នុងមែនទៅដល់សងភ័យមួយមែនខ្ញុំអ្នកទៅដឹកនាំកម្លាំងទៅចាប់តាមបញ្ជារបស់ពលនួនតែកំតិចក្រោយនោះបន្តិចមួយសួរចម្លើយអត់មានយកចិត្តទុកដាក់ទេ And
who was the superior who instructed you to arrest these wives? ដែលជាអ្នកណែនាំលោកឲ្យចាប់ខ្លួនប្រពន្ធទាំងពីរនោះជំរាបប្រសាពេលនោះអ្នកដែលណែនាំខ្ញុំផ្ទាល់នឹងគឺពនួននៅពីលើខ្ញុំហើយក្រៅពីនោះមិត្តប៉ងហើយនឹងមិត្តលីននេះអាចនាំខ្ញុំឲ្យទៅចាប់ទៅនេះនាំខ្ញុំឲ្យទៅចាប់នោះតាមបញ្ជាពីខាងលើដូច្នេះអ្នកដែលនាំខ្ញុំនឹងថ្ងៃនោះនឹងជាពនួនក៏ហៅទៅប្រាប់ត្រង់ឬក៏ឲ្យមិត្តប៉ងឬក៏មិត្តលីនមកអាចក្រោយមិត្តប៉ងចាប់ខ្លួននៅទៀតអាចមិត្តលីនមកប្រាប់ដូច្នេះមិត្តលីននេះគេជាសមាជិកក្រសួងសជាតិ1ឯចំណែកខ្ញុំមន្ទីរស21ទេនៅក្រោមការក្រសួងសជាតិ1ឯចំណែកអ្នកនាំដឹកនាំកិច្ចការធំដុំគឺពូនួនឯចំណែករឿងអញ្ចឹងមិត្តលីនអាចមកជំនួសបានAnd you said that they were arrested at the Buddhist school. Are you talking about the same location where you would meet with Nun Chea? តើលោកកំដៅលើកន្លែងតែមួយដែលលោកធ្លាប់បានជួបនួនជានៅពេលនោះមែនដែរទេ?គឺពិតWas Nun Chea present when the wives of Von Vet and Cheng On នៅទីនោះដែរឬទេនៅពេលដែលប្រពន្ធ Von Vet ហើយនឹង Cheng On ត្រូវបានចាប់ខ្លួននោះជំរាបប្រសាសន៍លោកព្រះអញ្ញាក្មេងៗនេះគេឃើញពូនួនលបមើលពីចម្ងាយដោយពីទីកំបាំងមួយហើយថ្ងៃនោះបងវិនគាត់ភ័យគាត់បែកគាត់ទន់ជើងទន់ដៃគាត់ស្រែកឲ្យមិនដូចអើយជួយបងផងអូនខ្ញុំក៏ទៅគ្រាបងវត្តបងវិននឹងចេញមកហើយបានមិត្តស្រីគេមកទទួលខ្ញុំទទួលយកបងវិនពីខ្ញុំទៅដូច្នេះថ្ងៃនោះតាមខ្ញុំដឹងគឺស្រីស្រីអស់នោះបងងួនហៅទៅធ្វើការហើយតាមតាធ្វើការគឺធ្វើជាមួយនឹងពនួននៅនឹងសកលវិទ្យានៅសំដុកនៅនឹងពុទ្ធកវិទ្យាល័យព្រះសុរាមរិទ្ធប៉ុន្តែទៅដល់នោះគេឲ្យទៅនាំបន្ទប់មួយផ្សេងផ្សេងគ្នាខ្ញុំដើរទៅរកបន្ទប់ផ្សេងទៀតតាមមិត្តលីនចង្អុលស្រាប់តែលឺបងវិនក៏ស្រែកអញ្ចឹងដូច្នេះព្រឹត្តិការណ៍នឹងវិញអញ្ចឹងអ្នកដែលហៅបងវិនហើយនឹងបងផោះទៅធ្វើការបងផោះបងចេញអន់ទៅធ្វើការគឺពនួនឯចំណែកអ្នកដែលហៅនោះក៏ប្រហែលជាបញ្ជាពនួនឲ្យមិត្តផងអើមិត្តលីនជូនខំទៅនំកំឡុងតែចាំWhat was the name of Von Vet's wife? តាឈ្មោះប្រពន្ធ Von Vet ឈ្មោះអ្វីដែរ What did she do in the regime? ហើយគាត់ធ្វើការងារអ្វីដែរក្នុងរបបនោះជំនាញប្រសាឈ្មោះដើមពិតប្រកបរបស់ប្រពន្ធបងវូនខ្ញុំមិនចាំទេតែឈ្មោះបតិវត្តគេហៅគេទូទៅដឹកដឹងគេទូទៅគឺឈ្មោះបងវិនប៉ដៃឈ្មោះវូនប្រពន្ធឈ្មោះវិនឯចំណែកប្រពន្ធបងចេងអនឈ្មោះបងធោះសុំទោះបងវិននេះជាប្រធានមន្ទីរពេទ្យឧស្សាហកម្មដែលទីតាំងនោះគឺនៅពេទ្យចិនរងថ្ងៃនេះអូពេទ្យចិនពីមុនឥឡូវពេទ្យចិនរងថ្ងៃនឹងណាគឺនៅពេទ្យចិនពីមុនហើយខាងក្រសួងឧស្សាហកម្មយកអាពេទ្យចិនទល់មុខលីសេយុគុនធោនេះធ្វើជាមន្ទីរពេទ្យរបស់ឧស្សាហកម្មហើយចាត់តាំងឲ្យបង្វិនទៅនៅនឹងនងគុណសាភិញ្ញារងអន្តរជាតិឥឡូវនេះដល់ពេលសម្រាប់ហើយសម្រាប់ការសម្រាប់ចាប់ពី2
ទៅទៅរហូតដល់ម៉ោង10កន្លះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្មការមន្ត្រីរដ្ឋបាលតុលាការត្រួតពិនិត្យរួមផ្ដល់កន្លែងសម្រាប់ដឹកទុករងចាំសម្រាប់សាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលសម្រាប់នឹងអញ្ជើញគាត់នឹងមកកាន់កន្លែងផ្ដល់សិកម្មក្នុងបន្ទប់សម្មការនេះវិញនៅវេលាម៉ោង10កន្លះសម្រាប់ចុះសូមអញ្ជើញក្រោកឈរ